បត់យូហ្គាពេល10ซึ่งบ้าน1ពេលកូវីដ1អត់មានភីវទេតែមានភីវទេគេទៅហូពីមុនមិញលក់ដាច់ហើយគេរស់លុយក៏បានឬជាតែញើទៅឥឡូវអត់មានភីវមានណារស់បានមកនៅមើលក្រែងម៉ាសាស្ងាត់ជ្រៀតអត់មានភីវមកនេះគឺជាការរៀបរាប់ពីសំណាក់លោកស្រីសៅនេះដែលជាស្ត្រីចំណាស់ម្នាក់ប្រកបរបរលក់នំកំពេកកំពុកនៅក្នុងតំបន់ផាប់ស្ទ្រីតនៃខេត្តសៀមរាបស្ថានភាពបច្ចុប្បន្ននេះមិនសូវជាសមប្រកបសម្រាប់លោកស្រីទេត្បិតដោយសារតែភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិមិនសូវមានដូចពីមុននៅក្នុងពេលបច្ចុប្បន្នមួយថ្ងៃលោកស្រីអាចរកចំណូលបានប្រហែលតែ 20,000 រៀលប៉ុណ្ណោះដែលចំណូលត្រឹមប៉ុណ្ណេះមានភាពលំបាកសម្រាប់លោកស្រីចិញ្ចឹមជីវិតអូបើជំនាញនិយាយថា 100,000 តែបាន 20,000 ចាបាក់ណាដឺរក់រឹមបានដាច់មួយមួយអូនចែកទៅណាលោកគេបានផាប់ស្ទ្រីតសៀមរាបធ្លាប់តែមានសភាពអ៊ូអរភ្ញៀវជាតិនិងអន្តរជាតិដើរកាត់តាមហាងជាហោហែស្ទើរតែមិនដាច់ភ្នែកហាងខ្លះធ្លាប់ទទួលភ្ញៀវបានពេញពេញតែពេលនេះអ្វីៗប្រែប្រួលស្ទើរតែស្មានមិនដល់ហាងខ្លះស្ងៀមស្ងាត់ដោយមានតែកៅអីនិងអ្នកចាំស្វាគមន៍ភ្ញៀវតែប៉ុណ្ណោះងាកមកមើលតាមមាត់ផ្លូវខាងក្រៅរឺម៉កកង់3បន្តកន្ទុយគ្នាក៏កំពុងរងចាំភ្ញៀវហៅដឹកអង្គញ្ញលើរមាក់បណ្ដាហូបលតឆាបណ្ដាលោកខេមរិនដែលជាឈ្មោះវិទ្យុបារាំងអន្តរជាតិបានផ្ដល់ជូនលោកកំពុងតែសម្លឹងមើលភ្ញៀវដែរចេញពីតំបន់កំសាន្ត Pub Street លោកបានត្អូញត្អែពីជីវភាពដែលរកចំណូលបានតិចតួចជាប្រចាំថ្ងៃបើអត់មានបន់ទៀនវាពិបាករស់សេងតិចវាឥឡូវយើងពិបាករស់ក្នុងមួយថ្ងៃបើអត់បន់ទៀនវិញមួយថ្ងៃជុំតាបានតែ4-5 រៀលមួយថ្ងៃវាល្ងាចបានតែ4-5 រៀលទេណាគាត់បានជិះចំណូលធ្លាក់ចុះបន្ទុកក៏កាន់តែធ្ងន់សម្រាប់លោកខេមរិននេះក៏ដោយសារតែលោកត្រូវបង់សងទៅធនាគារវិញចំនួន200ដុល្លារនៅក្នុងមួយខែធនាគារខ្ញុំបង់គេមួយខែ200មកខ្ញុំរកបានតែមួយថ្ងៃ5រៀល6រៀលខ្ញុំមានលុយអីមានពេលខ្លះទៅខ្ចីបងប្អូនស្អីខ្លះទៅខ្លះទៅអ្នកណារកបានយើងផ្សំតិចតួចទៅដើម្បីយើងសងគេបើយើងមិនសងគេបំណុលយើងវាកាន់តែយ៉ាប់ទៀតគេកាន់តែអូសអូយោនេះអូយោនោះណាធនាគារគេដែរលើកលែងឲ្យយើងទេនឹងថាកូវីដនឹងកូវីដតែយើងអត់បង់គ្រប់ក៏គេនៅតែគិតការយើងពេញបើយើងអត់បង់កាន់តែធ្ងន់ទៀតយើងធ្វើម៉េចរោលុយដើម្បីសងគេឲ្យបានកុំឲ្យតិចគេកុំឲ្យវាមានបញ្ហាបន្តដំណើរទៅកាន់ផ្សារចាស់កន្លែងលក់គំនូរបុរាណវត្ថុអនុស្សាវរីយ៍ដែលគៀកទៅនឹងតំបន់ផាប់ស្ទ្រីតដែរនោះសភាពក៏រឹតតែស្ងប់ស្ងាត់ជាអន្លើអន្លើអាជីវករនៅក្នុងផ្សារចាស់បានរៀបរាប់ឲ្យដឹងថាភ្ញៀវទេសចរដើរកំសាន្តកាន់តែតិចហើយការចាយវាយរបស់ភ្ញៀវក៏មិនសូវមានសន្តិការសៀមរាបយើងគឺស្ងាត់ខ្លាំងតែម្ដងអូនព្រោះអីខែនេះគឺជាខែ slow ប៉ុន្តែនៅស្រុកគេដូចជាស្រុកថៃស្រុកយួនគឺសម្បូរភ្ញៀវទេសចរដើរជន់ជើងគ្នាជាពិសេសមិត្តភក្តិខ្ញុំក៏ទៅមកលេងពីថៃហើយនិងវៀតណាមហ្នឹងគឺច្រើនមែនទែនទេសចរគេពីថ្ងៃនេះមានភ្ញៀវដោយសារអីគេមកប្រជុំទេភ្ញៀវជប៉ុនភ្ញៀវចិនភ្ញៀវអីហ្នឹងគឺគេមកប្រជុំទេអូនគេមក meeting ទេអញ្ចឹងធម្មតាគឺបងលក់មិនដែលបានលុយទេគឺថ្ងៃបាន10រៀល5រៀលអូនអើយជួលតើតូបមិនគ្រប់ផងប៉ុន្តែធ្វើមិនទ្រាំធ្វើមិនវាជាមុខរបររបស់យើងត្រូវតែប្រឹងទៅ
្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះអាជីវករដែលជាអ្នកលក់វត្ថុអនុស្សាវរីយ៍នៅក្នុងផ្សារចាស់មួយរូបបានលើកឡើងពីសំណុំពររបស់គេដែលចង់ឲ្យរដ្ឋាភិបាលរកដំណោះស្រាយឲ្យមានប្រសិទ្ធភាពដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យដូចប្រទេសជិតខាងខ្ញុំចង់សំណុំទោសទៅរដ្ឋាភិបាលឲ្យជួយសម្រួលខាងផ្នែកពលានយន្តហោះកំសើយោពុនពីតាក់ស៊ីច្រើនពេកអីចឹងណាអូនហើយឲ្យគាត់ជួយរកដំណោះស្រាយមួយដែលធ្វើមិនតាក់ទាញទេសចរមកច្រើនចាអាហ្នឹងខ្ញុំចង់បានខ្លាំងហ្មងព្រោះអីប្រទេសជិតខាងយើងភ្ញៀវចិនជើងគ្នាអូនគួរតែមានប្រូម៉ូសិនពិសេសពិសេសឲ្យដូចជាខែឡូអញ្ចឹងអូនឯងគួរតែគិតមើលថាប្រូម៉ូសិនថាអូ discount អញ្ចឹងអញ្ចឹងអញ្ចឹងការទស្សនាប្រាសាទហ្នឹងទិញសវត្តអញ្ចឹងមានអាច discount បានយើង discount ខ្លះទៅណាពេលខែភ្ញៀវខែហាយអញ្ចឹងយើងឡើងតាមធម្មតាទៅអត់បញ្ហាទេ